Ngày nay màu thơ cho mùi nôm crụ bạp Japan takoyaki. Cứ đôi chú lụa tan mà đong. Ui, số thua mà bông bồn. Phẩm sai sai thua mà đá nè. Yummy. Ui, trái nha. Bông mà nhắm chạm nữa. ជាដំបូងហើយយើងត្រូវមានឆ្នាំងចាក់នំគ្រក់សិនជាមួយនឹងដៃមឹកសាច់ក្តាមឬក៏ hot dog ក៏បានដែរតែបងប្អូនស្រួលទិញណាកន្លែងដែលខ្ញុំយកចេញហ្នឹងជាថ្មិញបោះមឹកឲ្យត្រូវឲ្យបងប្អូនខ្ញុំកាត់ជាចំណែកទូចហើយបន្ទាប់មកយកទៅប្រឡាក់ខ្ញុំគិតថាយើងដាក់ hot dog ក៏ឆ្ងាញ់ដែរម្សៅខ្សាយដែលខ្ញុំប្រើថ្ងៃនេះជាម្សៅទុនសាយពីសេងហុងជា brand ក្នុងស្រុកតែម្ដងមុនខ្ញុំទូចខ្ញុំដាក់2គ្រាប់ដាក់ស្ករកន្លះស្លាបព្រាទឹកស្អ៊ីវ1ស្លាបព្រាជាមួយនឹងទឹកថៃ1ស្លាបព្រាកូរឲ្យសព្វខ្ញុំដាក់ម្សៅខ្សាយ1ចានដាក់ទឹក2/3ចានបានន័យថាចិត្ត1ចានណាម្សៅប៉ុណ្ណឹងបងប្អូនចាក់គ្រាន់ទេត្រូវលាយថែម2-3ដងលាយទឹកសូមប្រៃផ្អែមដូចគេលក់បងប្អូនខ្ញុំដាក់ទឹកខ្មុំ2ស្លាបព្រានិងខ្យង2ទឹកប៉េងប៉ោះ2ជាមួយនឹងទឹកធម្មតា3ស្លាបព្រាអត់មានទឹកខ្មុំបងប្អូនដាក់ស្ករក៏បានដែរនិយាយពីម្សៅខ្សាយទុនសាយពីសេងហុងនេះគឺជាផលិតផលរបស់ខ្មែរយើងនឹងឯងបងប្អូនអាចងាយស្រួលទិញនៅតាមផ្សារតាមម៉ាឬមកក៏ទិញតាមផេកគាត់ផ្ទាល់ក៏បានដែរហើយគាត់ក៏មានម្សៅឆាដែរគាត់មានទាំងបោះដុំជាមួយនឹងលក់រាយបងប្អូនអាចតាក់ទងតាមគាត់បានមានម្សៅឆាក្នុងទេហើយយើងអាចដាក់ចូលជៀនត្រីអត់ខ្ទិះធ្វើនំបានច្រើនមុខទៀតផ្ទះចាក់នំគ្រក់ហ្នឹងគឺងាយស្រួលខាងហ្នឹងមែនតើដោយសារវាសូវជាប់ហើយលើកទី1ដែលខ្ញុំចាក់នំគ្រក់ហ្នឹងខ្ញុំអត់មានតិចនៅច្រើនទេបើមិនជាបងប្អូនមានតិចនិចនៅការចាក់នំគ្រក់ហ្នឹងធ្វើម៉េចឲ្យឆ្ងាញ់ឲ្យបានម្សៅស្ដៅណាកុំភ្លេចប្រាប់ខ្ញុំផងពេលខ្ញុំចាក់ហ្នឹងគឺម្សៅរៀងក្រាស់ហើយចាក់លើកទី1ហើយញ៉ាំលើកទី1ហ្នឹងហ្មងទៅហើយខ្ញុំនឹងស្មានថាតែម្សៅខ្សាយមួយកញ្ចប់ហ្នឹងបងប្អូនអាចធ្វើនំនឹងបានណាខ្ញុំគិតថាអត់បាន10បន្ទុកក៏បាន8បន្ទុកដែរបងប្អូននិយាយមែនហើយយើងធ្វើនៅផ្ទះញ៉ាំខ្លួនឯងបានអញ្ចឹងគឺអូខេបើសិនជាអ្នកលក់វិញគាត់មានតិចនិចច្រើនដោយសារគាត់ចាក់ច្រើនឆ្នាំអញ្ចឹងម្សៅរបស់គាត់ចេញមកស្ដាងញ៉ាំទៅឆ្ងាញ់ជាងរបស់យើងហើយចាក់ប៉ុណ្ណឹងឆ្ងាញ់ហើយលើកទឹកចិត្តខ្លួនឯងហ៎បងប្អូនឃើញស្រួយឆ្ងាញ់ហើយយើងដាក់ទឹកសូសមិញចូលដាក់ម៉ាយ៉ូណេសផ្អែមជាមួយនឹងទឹកម្ទេសអត់ភ្លេចទេជាមួយនឹងស្រាយបងប្អូនដាក់ស្រាយចូលនឹងធ្វើឲ្យរសជាតិហ្នឹងដូចក្នុងហាងតែម្ដងបងប្អូនកុំភ្លេចសាក់ធ្វើញ៉ាំណាកុំញ៉ាំទាំងមូលដូចខ្ញុំណាបងប្អូនដោយសារនៅក្នុងហ្នឹងក្តៅខ្លាំងខ្ញុំគឺចូលដំណាក់កាលលាកមាត់ណាអញចង់យំដើរពេកអូយស្រួលធំម៉ែបងប្អូនអត់តែមានឆ្នាំងនឹងមួយចាក់បានទេព្រមម្សៅខ្សាយធម្មតាណាច្របល់នំខាងក្រៅស្រួយបងប្អូននៅខាងក្នុងតុនហើយមកអូឆ្ងាញ់ណាបងមកញ៉ាំឆាក់មើលនិយាយរួមទៅនំគ្រក់បែបជប៉ុនហ្នឹងគឺស្រៀងនំគ្រក់ខ្មែរយើងអញ្ចឹងតែគ្រាន់តែគេមាន snow មានអីហើយយើងញ៉ាំជាមួយនឹងសារាយអីទៅបើសិនជាបងប្អូនចង់ធ្វើកុំភ្លេចសាក់ធ្វើណាខ្ញុំគិតថាស្រួលធ្វើណាបងប្អូនអាចធ្វើបានអរគុណបងប្អូនដែលទស្សនាវីដេអូនេះចាប់ណាបាយបាយបងប្អូនជើងមាន់មនុយថ្មីទៀតហើយមិនដឹងស្មានថាឆ្ងាញ់ឲ្យធ្វើហត់អញ្ចឹងសោះតើបងប្អូនបើតនេមើលខ្ញុំធ្វើជើងមាន់ទៅសាមុខមហូបជើងមាន់ហ្នឹងញ៉ាំទៅជក់មាត់ណាហើយធូរថ្លៃទៀតខ្ញុំទិញតាម7,500ណាបាច់អំបិលឬស្អាតទៅស្រស់ទឹកត្រីជាមួយទឹកខ្មេះបន្តិចពងក្រូចប្រហែល20គ្រាប់សូម្បីនាទីខ្ញុំលាងទឹកស្រក់ទឹកខ្ញុំប្រឡាក់ជាមួយទឹកស្អ៊ីវខ្មៅដែលគេប្រឡាក់ជាមួយលតឆាទុក15នាទីឲ្យវាមានពណ៌ស្អាតណាបានតែ15នាទីនឹងបានតនេដៃហើយខ្ញុំមានចំណុចការពិសេសទឹកលាងចាន Power 100រចនាប្រភេទក្បាលចុចមួយតំណក់ក៏លាងចានបានស្អាតដែរហើយពពុះឡើងច្រើនពពុះច្រើនលាងបានស្អាតល្អលាងចាន Power 100សំពីក្រូចឆ្មាចំណោះ1គីឡូ4លាងចានមួយដបនេះគឺប្រើបានយូរមែនតើរូបមន្តសមគុណនឹង2ជំរះខ្លាញ់បានយ៉ាងល្អប្រេងក្រូចឆ្មាធម្មជាតិជួយបំបត្តិក្លិនឆ្អាបរក្សាស្បែកដៃឲ្យទន់មិនកាត់ដៃល្អប្រើណាបងប្អូនអាចសាក់បាន Power 100មួយតំណក់ស្អាតគ្មានសាបន្ទាប់ពីលាងចានហើយគឺខ្ញុំទៅបំពងជើងមាន់4នាទីយើងត្រូវឆេម្ដងឆេហើយយើងបំពងជាមួយក្តៅតិច15នាទីទៀតពងក្រួចមិញហ្នឹងក៏ខ្ញុំបំពងដែរឥឡូវយើងដល់វគ្គខណាវគ្គនឹងបញ្ចប់ហើយតាហើយនៅទៀតគ្រឿងក្រៅមានឈើអែមនិយាយទៅគ្រឿងចិនណាដាក់ស្ករក្រាម2ស្លាបព្រាអំបិលកន្លះស្លាបព្រាស្អ៊ីវប្រភេទឆ្ងាញ់បងប្អូន3ស្លាបព្រាប្រយ៉ាកន្លះកំប៉ុងទៀតហើយទឹកបងប្អូនដាក់មកល្មមលិចទៅបានហើយគឺមកងាស់ជាមួយនឹងឆ្នាំងរៀងក្រាស់តា6នាទីយកចេញឆាបានណាហើយយើងលីងខ្ទឹមម្ទេសឲ្យឈ្ងុយហើយដាក់ជើងមាន់ចូលជើងមាន់យើងឆ្អិនអស់ហើយគ្រាន់តែយើងឆាវាឈ្ងុយចូលជាតិអញ្ចឹងហើយដាក់ពងក្រូចចូលក្រោយគេកុំឲ្យបែកខ្ញុំដាក់ទឹកខមិញចូលដែរឲ្យទឹកនឹងរៀងខាប់គឺរួចស្អាតទីបំផុតខ្ញុំបានញ៉ាំហើយជើងមាន់ធ្វើ5 step ឥឡូវយើងភ្លក់ទាំងអស់គ្នាណាគេទៅស្បែកមាន់នេះវាឆ្ងាញ់មកប្តីសក់បងប្អូនអើយបងប្អូនគឺស្បែកវាជើងមាន់ហ្នឹងគេសាគុកគ្នាថាឆ្ងាញ់ខ្ញុំហៅថាចាំមើលឲ្យគេភ្លក់ណាគេថាអត់ឆ្ងាញ់ឲ្យលាងចានហើយធ្វើមកគេថាឆ្ងាញ់ទាំងអស់គ្នាអញ្ចឹងខ្ញុំអ្នកលាងហើយឯងមានចំណុចការពិសេសគឺ Power 100ខ្ញុំហើយអរគុណបងប្អូនដែលទស្សនាវីដេអូដល់ចប់ណាបាយបាយបងប្អូន